នៅខេត្តភៀកកណ្ដាលប្រទេសថៃបានផ្ទុះឆេះឃ្លាំងស្តុកសារធាតុគីមីពុលមួយកន្លែងដោយអាជ្ញាធរដាក់ការសង្ស័យថាមកពីអាកាសធាតុក្តៅខ្លាំងពេកឃ្លាំងស្តុកសារធាតុគីមីពុលនិងកាកសំណល់ឧស្សាហកម្មនៅក្នុងស្រុកប៉ាជីនៃខេត្តអយុធ្យាប្រទេសថៃកាលពីថ្ងៃពុធបានផ្ទុះឆាបឆេះយ៉ាងសន្ធោសន្ធៅដោយបង្ខំឲ្យជំនះអ្នកជំងឺក្នុងមន្ទីរពេទ្យស្រុកនិងប្រជាពលរដ្ឋដែលរស់នៅជុំវិញឃ្លាំងនោះនេះបើយោងតាមការចេញផ្សាយដោយសារព័ត៌មានថៃ PBS នៅថ្ងៃទី2ខែឧសភានេះអ្នកស្រុកបានលឺស្នូផ្ទុះបន្តកន្ទុយគ្នាហើយក្រោយមកអណ្ដាតភ្លើងនិងផ្សែងខ្មៅខ្មួលខ្មាញ់ត្រូវបានគេមើលឃើញហុយឡើងលើមេឃក្នុងភូមិទី2នៃស្រុកផាជីហើយមន្ត្រីសាលាស្រុកបានណែនាំដល់ប្រជាពលរដ្ឋដែលរស់នៅក្នុងតំបន់កើតហេតុត្រូវពាក់ម៉ាស់និងនៅក្រៅផ្ទះខណៈលោកអភិបាលខេត្តក៏បានបញ្ជាឲ្យផ្ទេរអ្នកជំងឺប្រមាណ40នាក់ចេញពីមន្ទីរពេទ្យផាជីទៅមន្ទីរពេទ្យផ្សេងទៀតក្នុងខេត្តផងដែរសរុបពេលជាមួយគ្នានេះអាជ្ញាធរក៏បានបញ្ចេញរថយន្តពន្លត់អគ្គីភ័យទុកទៅដោយពពុះសាប៊ូនិងក្រុមអ្នកជំនាញពន្លត់អគ្គីភ័យមកពីខេត្តសុផាន់បូរីទៅជួយពន្លត់ភ្លើងឆេះនេះផងដែរខណៈលោកវេជ្ជបណ្ឌិតអូផាតកានកាវិនផុងលេខាធិការអចិន្ត្រៃយ៍នៃមន្ទីរសុខភាពសាធារណៈខេត្តបាននិយាយថាការិយាល័យសុខាភិបាលខេត្តអយុធ្យាបានបង្កើតមជ្ឈមណ្ឌលសង្គ្រោះបន្ទាន់មួយដើម្បីដាក់និងព្យាបាលអ្នកជំងឺដែលស្រូបផ្សែងគីមីប៉ុន្តែរហូតមកដល់ពេលនេះមិនទាន់មានអ្នករងរបួសពីការរលាកភ្លើងនោះទេចំណែកលោកជូឡាពុងថាវិស្រីអគ្គនាយកនៃនាយកដ្ឋានការងារឧស្សាហកម្មបាននិយាយកាលពីយប់ថ្ងៃពុធថាសារធាតុគីមីជ័ររលាយនិងកាកសំណល់ឧស្សាហកម្មប្រហែល 3,000 តោនក៏ត្រូវបានរក្សាទុកនៅក្នុងឃ្លាំងដែលនៅជាប់គ្នាជាមួយឃ្លាំងទុកឆេះនោះដែរប៉ុន្តែអ្នកជំនាញការខាងពន្លត់អគ្គីភ័យបានព្យាយាមទប់ស្កាត់ទាន់ពេលវេលាគួរបញ្ជាក់ថារហូតមកដល់ពេលនេះមូលហេតុពិតប្រាកដនៃហេតុការណ៍ផ្ទុះឆាបឆេះឃ្លាំងស្តុកសារធាតុគីមីនៅខេត្តអយុធ្យាប្រទេសថៃមិនទាន់ត្រូវបានគេដឹងនៅឡើយទេប៉ុន្តែអ្នកជំនាញការបានដាក់មុខព្រួញនៃឧបទ្ទវហេតុនេះគឺដោយសារតែអាកាសធាតុក្តៅខ្លាំងដោយសារតែបច្ចុប្បន្នសីតុណ្ហភាពក្នុងខេត្តមួយនេះហក់ឡើងដល់40អង្សាសេឯណោះក្រុមហ៊ុនហ៊ូជាផ្គត់ផ្គង់សម្ភារៈសំណង់ទូទាំង25ខេត្តក្រុង